តើអ្នកណាអាចទប់ទល់នឹងការមើលឈុតឆាកនៃអគារព្រៃដើម្បីសម្រាកមុនពេលចូលគេងជាពិសេសនៅពេលដែលថ្មទូរស័ព្ទរបស់អ្នកទាបជាង60គ្រាន់តែចាប់ខ្សែសាករុំខ្លួនក្នុងភួយរបស់អ្នកហើយចាប់ផ្ដើមរឿងរ៉ាវដំណេករបស់អ្នកអាប៊ូដែលតែងតែធ្វើដំណើរតាមផ្លូវដែលមិនសូវមានមនុស្សធ្វើដំណើរបានចូលទៅក្នុងព្រៃម្ដងទៀតនៅទីនោះគាត់បានរកឃើញដើមឈើចាស់មួយដើមត្រង់ដែលដើមក្រាស់របស់វាបំពេញគាត់ដោយអារម្មណ៍សុវត្ថិភាពជាពិសេសក្នុងអំឡុងពេលមានភ្លៀងធ្លាក់ខ្លាំងវាជាឋានសួគ៌ធម្មជាតិប៉ុន្តែដោយការរំពឹងទុកភ្លៀងធ្លាក់ខ្លាំងបានធ្លាក់មកដីត្រូវបានគ្របដណ្ដប់ដោយភក់ដោយទាញយកអត្ថប្រយោជន៍ពីការសម្រាកបន្តិចពីភ្លៀងគាត់បានទៅបាតទន្លេក្បែរនោះហើយប្រមូលបំពង់ឫស្សីស្រស់មួយចំនួនគាត់បានបង្កើតវាតាមតម្រូវការបន្ទាប់មកប្រើឈើមួយចំនួនដើម្បីធ្វើស៊ុមមួយដែលបន្ទាប់មកគាត់បានបង្កប់ទៅក្នុងដើមឈើបុរាណដ៏ធំបន្ទាប់មកគាត់បានភ្ជាប់បន្ទះឫស្សីដែលមានរាងជាមួយគ្នាយ៉ាងច្បាស់លាស់ដោយធានាវានៅជុំវិញដើមឈើដើម្បីការពារវាពីការដួលរលំគាត់បានពង្រឹងវាដោយលួសបន្ទាប់មកភ្ជាប់បន្ទះឫស្សីផ្ដេកនិងបញ្ឈរដំបូងគាត់បានសាងសង់ស៊ុមទ្រទ្រង់សម្រាប់ជម្រកអគារខ្ពស់ចាប់ផ្ដើមពីដីឡើងលើគ្រឹះរឹងមាំគឺចាំបាច់សម្រាប់ផ្លូវដែលមានស្ថិរភាពគាត់បានចង់បន្ទះសេកជាមួយគ្នាដើម្បីធ្វើឲ្យស៊ុមទាំងមូលមានស្ថិរភាពរហូតដល់វាបង្កើតជាគ្រោងពាក់កណ្ដាលរង្វង់នៅពេលដែលដំណក់ទឹកភ្លៀងថយចុះហើយមេឃភ្លឺអបះមិនបានសម្រាកទេគាត់ត្រូវបញ្ចប់ការសាងសង់ជម្រករបស់គាត់មុនពេលសត្វស្លាបមកដល់បើមិនដូច្នោះទេប្រសិនបើមានភ្លៀងធ្លាក់ខ្លាំងនៅយប់នោះគាត់ពិតជាប្រឈមនឹងហានិភ័យនៃការដួលរលំគាត់បានជួសជុលបន្ទះឫស្សីដែលបានរៀបចំនៅលើកំពូលនៃជម្រកអគុណចំពោះប្រវែងនិងភាពបត់បែនដ៏ល្អឥតខ្ចោះរបស់វាស៊ុមត្រូវបានទ្រទ្រង់យ៉ាងល្អឥតខ្ចោះគាត់ចាប់ផ្ដើមដោយដើមឈើធំមួយជាចំណុចកណ្ដាលដោយរាលដាលបន្ទះឫស្សីចេញទៅខាងក្រៅនៅពេលដែលគាត់កំពុងដាក់រំប្លាស្ទិកនៅលើដំបូលភ្លៀងបានត្រឡប់មកវិញជាមួយនឹងកម្លាំងខ្លាំងបន្ទាប់ពីបញ្ចប់ដំបូលទាំងមូលជម្រកនេះមានរចនាសម្ព័ន្ធមូលបន្ទាប់មកអាបេបានកែច្នៃបំពង់ឫស្សីជាច្រើនដោយភ្ជាប់ពួកវាយ៉ាងច្បាស់លាស់ហើយបន្ទាប់មកបានបំបែកបំពង់ទាំងនោះដើម្បីដាក់លើស៊ុមទាំងមូលនេះនឹងក្លាយជាគ្រែរបស់គាត់ទោះបីជាមានអាយុត្រឹមតែ20ឆ្នាំក៏ដោយបទពិសោធន៍របស់អាបេគឺមិនអាចប្រកែកបានចាប់ពីការរចនាជម្រករហូតដល់សិប្បកម្មដែលមិនអាចប្រៀបផ្ទឹមបានរបស់គាត់រាល់ចលនាដែលគាត់បានធ្វើបង្ហាញពីភាពជាមេនៅពេលដែលរលកភ្លៀងលើកទី2បានស្រកចុះហើយអាកាសធាតុបានស្រឡះល្អលោកអាបេដោយពិចារណាលើភាពរអាក់រអួលនៃការឡើងចុះគាត់បានធ្វើបំពង់ឫស្សីជាច្រើនហើយជួសជុលវានៅខាងក្រោមសម្រាប់រទ្រង់ដែលបង្កើតជាជណ្ដើរតូចមួយយ៉ាងស្អាតនៅពេលដែលជណ្ដើរឫស្សីរួចរាល់គាត់បានប្រឈមមុខនឹងការវាយប្រហារនៃរលកភ្លៀងធ្លាក់ខ្លាំងលើកទី3ប៉ុន្តែលោកអាបេបានរីករាយនឹងបទពិសោធន៍នេះជាយូរមកហើយគាត់មានអារម្មណ៍ថាមានតែថ្ងៃភ្លៀងប៉ុណ្ណោះដែលអនុញ្ញាតឲ្យគាត់សម្រាកយ៉ាងពិតប្រាកដគាត់បានប្រមូលស្លឹកត្នោតមួយចំនួនហើយដោយប្រើបច្ចេកទេសភ្ជាប់បែបប្រពៃណីរបស់គ្រួសារគាត់បានភ្ជាប់វាប្តីនិងបញ្ឈរដើម្បីសាងសង់ជញ្ជាំងនៃទីជម្រកតាមតម្រូវការគាត់បានធានាបរិវេណជាមួយនឹងបន្ទះឫស្សីដោយទុកបង្អួចតូចមួយដើម្បីធានាបាននូវខ្យល់ចេញចូលល្អនិងពន្លឺធម្មជាតិគ្រប់គ្រាន់ឥឡូវនេះពីខាងមុខវាមើលទៅដូចជាផ្ទះមួយរួចទៅហើយជញ្ជាំងខាងមុខត្រូវបានបញ្ចប់ហើយជ្រុងនៃទីជម្រកត្រូវបិទជិតដូច្នេះគាត់បានពង្រឹងវាដោយបន្ទះឫស្សីបន្ទាប់មកគាត់បានរកឃើញស្លឹកចេកធំហើយដាក់វាជាស្រទាប់នៅពីលើឥឡូវនេះផ្ទះត្រូវបានបញ្ចប់ទាំងស្រុងលោកអាបេបានរៀបចំរុក្ខជាតិបៃតងមួយចំនួននៅជុំវិញវាហើយបរិយាកាសនៃទីជម្រកឥឡូវនេះត្រូវបានដឹងយ៉ាងពេញលេញវាច្បាស់ណាស់ថាលោកអាបេពេញចិត្តនឹងទីជម្រករបស់គាត់ណាស់នៅពេលដែលភាពងឹតធ្លាក់ចុះយឺតគាត់បានបំភ្លឺចង្គៀងក្តៅមួយបន្ទាប់ពីថ្ងៃដ៏មមាញឹកមួយវាដល់ពេលសម្រាប់ពេលវេលាស្វាគមន៍ហើយគាត់ដាំទឹកមួយកុំសៀវឲ្យពុះរួចគោដំឡូងជ្វាពីរបីផ្លែចូលរាល់ថ្ងៃនៅក្នុងព្រៃគឺជាថ្ងៃថ្មីនិងគួរឲ្យរំភើបទោះបីជាចប់តែងតែដើរលេងនៅពេលយប់ក៏ដោយអាប៊ូពិតជាគ្មានកង្វល់និងស្រួលខ្លួនឆ្ងាយពីភាពអ៊ូអរនៃទីក្រុងដោយរីករាយនឹងភាពឯកោនៃការរស់នៅក្នុងព្រៃអាចនិយាយបានថាជីវិតរបស់គាត់គឺដូចជាអ្នកខ្វៀលសត្វមិនដែលសម្រាកទេប៉ុន្តែស្វែងរកការកម្សាន្តនៅលើភ្នំបៃតង។